ការចេញគាត់តែភ្នែកគួរឲ្យខ្លាចការជាងព្រៃដីបាច់អូខ្លាចណាស់ប្រុសនឹងណែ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 កុំទាន់ខឹងខ្លាចចឹងថាពោប្រានមើលមុខខ្ញុំក៏មិនបានអូវិបត្តិអើយកុំមុខប្រញើហើយខ្លាំងទៅស្រីឬមួយនឹកថាមិនយកទេប្រីខំហើយណែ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 កាច់ជើងក្រមុំកាច់មិនងុំទេណាស្រីប្រយ័ត្នពេលមានប្តីអូស្រីខ្លាចប្តីនឹងទេប្រយ័ត្នពេលមានប្តី